ពីព្រឹត្តសុំស្វ័កកុំមកកានឆាណែល YouTube Admin Philip ជីបន្តដើម្បីទទួលបានពរមេតក៏ដូចជារឿងរាយថ្មីថ្មីប្រចាំថ្ងៃអាចោខ្លាំងណាស់អានឲ្យសឹងទប់ទឹកភ្នែកមិនជាប់ពេលឃើញសារភារយារបស់បរិសុទ្ធដែលបានឆ្លັບកំឡុងឆ្លង COVID-19 ព្រឹត្តសុំតាមដានជាមួយនឹងខ្ញុំបាទថាតាល់សាររបស់ភារយាបរិសុទ្ធដែលបានឆ្លັບដោយសារជំងឺ COVID-19 នោះគាត់ បងអស់សាយ៉ាងដូចម្តេចឬមានអ្វីយ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំបាទបន្តទៅក្រោយពីមានករណីបរោះជនជាតិខ្មែរវ័យ50ឆ្នាំដែលជាអ្នកបើករົດយន្តឲ្យជនជាតិចិននៅខេត្តប្រាសេះអនុបានស្លាប់ដោយសារតែជំងឺកូវីដ -19 នៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលជាករណីដំបោកបងអោះបន្ទាប់ពីមានការលេចឡើងនៅក្នុងវត្ថុមានរបស់ជាមួយនេះ ជាលឹកដំបងនៅក្នុងប្រទេសកម្ពុជាកាលពីដើមឆ្នាំ2020កន្លងទៅដែលបានធ្វើឲ្យប្រជាជនទូទាំងប្រទេសតក់ស្លុតនិងដឹកស្ដាយស្រណោះដល់ការបាត់បង់នៅអាយុជីវិតបរិយរូបនេះជាខ្លាំងក្រោយពីបានទទួលដំណឹងមរណភាពនេះស្លាប់ដោយសារតែជំងឺដកកាច់សាហាវមួយនេះយ៉ាងណាមិញកាលពីពេលថ្មីៗនេះយោងតាមករណី Facebook ដែលជាភារកិច្ចរបស់បរិយរូបនេះ ដែលបានស្លាប់ដោយសារតែជំងឺ Covid-19 បានបញ្ចេញនៅក្តីទុកជាខ្លាំងក្រោយពេលដែលស្វាមីរបស់ខ្លួនបានចែកឋានចោលខ្លួននិងកូនកូនបនសល់ទុកនៅក្តីអាឡោះអាឡ័យដល់រូបស្វាមីភ្ជាប់ដោយសារមួយឃ្លាដ៏មានអត្ថន័យរៀបរាប់យ៉ាងដូចនេះថាលាហើយលារហូតគ្មានថ្ងៃជួបទៀតទេអាសូរតែកូនសួររកប៉ាតាឲ្យខ្ញុំឆ្លើយត្រាប់កូនថាយ៉ាងម៉េច គូរំលឹកផងដែរថាក្រោយពីទទួលមរណភាពដោយសារតែជំងឺកូវីដ -19 សាកសពរបស់បងរខាំងលើត្រូវបានបុជិយាស្របតាមបទដ្ឋានបច្ចេកទេសរីឯកូនកូននិងក្រុមគ្រួសារបានឃើញសម្បីតែផ្សេងភ្លើងឡើយចំណែកឯបន្តុកគ្រួសារត្រូវភារយាទទួលរ៉ាប់រងបន្តដោយត្រូវជិញចំ៣បាច់កូនទាំង៤ គណៈដែលស្វាមីបានចែកឋានទៅទៀងមិនបានលាស៊ុបបីតែមួយម៉ាត់ព្រមិមតបងប្អូនពិតជាបានដឹងរួចមកហើយអំពីរឿងរ៉ាវបរិសុទ្ធម្នាក់ដែលបានស្លាប់ដោយសារតែជំងឺ Covid-19 ម្ដងក្នុងវ័យ50ឆ្នាំបានបានសောទុកនៅក្ដីអលឡោះអាឡៃចំពោះកូននឹងប្រពន្ធស៊ុបបីតែបនសពឬក៏ផ្សែងភ្លើងក៏មិនបានឃើញជាលើកចុងក្រោយដែរបាទ អរគុណណាស់បងប្អូនសម្រាប់ការតាមដានជាមួយនឹងឆាណែលរបស់ខ្ញុំបាទគណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា